សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាសត្វរៃបាទតែសត្វរៃនេះវាបានវាជាសំណក់ទេបាទតាមពិតទៅគឺវាបានងាប់បាត់ទៅហើយបាទឬហើយគួរសមថាវាស្លាប់ទៅហើយអញ្ចឹងណាបាទហើយនេះជាសំណក់របស់វាទេបាទហើយរូបរាងដើមរបស់វាហ្នឹងគឺត្រូវបានកកាត់ថ្មីហើយបានហើរឬក៏ទុំនៅលើចុងឈើអស់ទៅហើយបាទហើយនេះគឺជារូបសំណក់ណាបងប្អូនឃើញនេះគឺប្រហោងទេហ្នឹងហើយអញ្ចឹងថតឲ្យបងប្អូនមើលណាថារីវាលឺយំរងហ្នឹងគឺកាត់ពិតគឺវាអញ្ចឹងទេបាទនេះអញ្ចឹងល្អមែនតើបាទវានៅសំណើតដើមវាមិនទាន់ទៅណាទេតែវាងាប់បាត់ទៅហើយនេះជារូបរាងចាស់របស់វាទេបាទហើយរូបរាងថ្មីហ្នឹងមិនដឹងទៅហើទៅដល់ណាហើយទេបាទ so actually this is just a body of the fly the original life has been restructured. The body they replace a new body into a new life, and this is just the old one that remain staying here for proof. So that is very beautiful life of this fly. Rồi ra được kháng nó xanh nè.